ជម្រាបសួរសួស្តីកូនកូនទាំងអស់គ្នាជួបនៅក្នុងវីដេអូថ្មីម្ដងទៀតហើយចាអញ្ចឹងកាលពីសប្តាហ៍មុនកូនអ្នកគ្រូបានដាក់កិច្ចការផ្ទះឲ្យកូនកូនធ្វើបានគ្រប់គ្នាអត់ចាល្អអញ្ចឹងថ្ងៃនេះអ្នកគ្រូមានមេរៀនថ្មីមកបង្រៀនកូនឲ្យកូនស្គាល់រៀងធរណីមាត្រអញ្ចឹងកូនស្គាល់រៀងធរណីមាត្រអត់ចាបើកូននេះចង់ដឹងអានចំណងជើងមេរៀនជុំអ្នកគ្រូទាំងអស់គ្នាតោះថ្ងៃសុក្រទី23ខែមេសាឆ្នាំ2021បុរេកណិតស្គាល់រៀងធរណីមាត្រចាតោះអានជុំអ្នកគ្រូម្ដងទៀតបុរេកណិតស្គាល់រៀងធរណីមាត្រចាអញ្ចឹងអ្នកគ្រូមានរូបភាពមកបង្ហាញរូបមកបង្ហាញកូនថារូបនឹងជារូបអីគេតោះមើលជុំអ្នកគ្រូទាំងអស់គ្នាតែនតែនតែនកូនមើលរូបអីគេនេះហ៎មានដៃមានភ្នែកមានជើងហ៎តែនេះមើលអីគេនេះហ៎ចារៀងនេះកូនស្គាល់អត់ចាតោះហើយរៀងនេះគឺរៀងរង្វង់តោះថាតាមគ្រូរង្វង់ចាល្អតោះអ្នកគ្រូនឹងបិទនៅលើក្តារខៀនរបស់យើងចានេះគឺជារៀងអីគេកូនរៀងរង្វង់អ្នកគ្រូមានរៀងមួយទៀតដើម្បីមកបង្ហាញកូនចាអញ្ចឹងអ្នកគ្រូមានរូបតុក្កតាមួយទៀតឲ្យកូនមើលតើរូបនឹងរូបអីគេតែនតែនតែនកូនមើលមើលស្អាតអានចាមានដៃផងមានភ្នែកមានច្រមុះមានមាត់នេះមើលចាតោះរៀងនេះគេហៅថារៀងការ៉េការ៉េតោះថាចាថាជុំអ្នកគ្រូម្ដងទៀតការ៉េចាល្អអ្នកគ្រូមានតុក្កតាមួយទៀតរូបតុក្កតាមួយទៀតដើម្បីមកបង្ហាញកូនតើរូបនឹងស្រួយចង់ដឹងចង់ឃើញអត់ថារឿងនឹងស្រួយហើយវារៀងរូបរាងហ្មិចចាតាមនេះអ្នកគ្រូមានតុក្កតាមកបង្ហាញ1 2 3តែនតែនតែនអូកូនមើលនេះស្អីគេស្រួយនេះកូនស្គាល់អត់ថារៀងនឹងរាងអីគេចាតោះអញ្ចឹងចាំថាតាមអ្នកគ្រូត្រីកោនចាម្ដងទៀតត្រីកោនចាតោះថាទៅក្រុមម្ដងទៀតត្រីកោនចាអញ្ចឹងអ្នកគ្រូនឹងបិទនៅលើក្តារខៀនផងយើងអ្នកគ្រូមានរៀងមួយទៀតអញ្ចឹងកូនចង់ដឹងអត់ថារៀងនឹងរៀងអីគេហើយតុក្កតានឹងរូបយ៉ាងម៉េចចង់ឃើញអត់ចាតោះអញ្ចឹងមើលជុំអ្នកគ្រូទាំងអស់គ្នាតោះរាប់ជុំអ្នកគ្រូអានអត់រាប់ឲ្យអ្នកគ្រូអានអត់1 2 3តែនតែនតែននេះរៀងឯកូនចាតោះអញ្ចឹងចាំថាតាមអ្នកគ្រូអ្នកគ្រូរៀងនេះគឺជារៀងចាក់តកោនកែងចាតោះថាតាមអ្នកគ្រូម្ដងទៀតចាក់តកោនកែងចាល្អអញ្ចឹងអ្នកគ្រូនឹងបិទនៅទីនេះចាអញ្ចឹងកូនមើលមករូបទាំង4នេះតើវាដូចគ្នាអត់ចាដូចគ្នាទេអញ្ចឹងសូមកូនអានជុំអ្នកគ្រូម្ដងទៀតទាំងអស់គ្នាតោះរង្វង់ការ៉េត្រីកោនរៀងត្រីកោនចាក់តកោនកែងរៀងចាក់តកោនកែងចាអញ្ចឹងកូនអាចអានដោយខ្លួនឯងបានអត់ចាតោះអានដោយខ្លួនឯងអ្នកគ្រូនឹងចង្អុលឲ្យចាបកែចាអញ្ចឹងអ្នកគ្រូនឹងធ្វើកាយវិការទាំងអស់ធ្វើកាយវិការជុំអ្នកគ្រូទាំងអស់គ្នាបានអត់ចាតោះនេះបែបនេះគេហៅថារៀងអីគេកូនចារៀងរង្វង់បែបនេះគេហៅថារៀងរង្វង់អញ្ចឹងរៀងការ៉េកូនចង់ធ្វើកាយវិការរៀងការ៉េអត់ចារៀងការ៉េគឺធ្វើដៃបែបនេះបែបនេះគេហៅថារៀងការ៉េចាបន្តមកទៀតបន្តពីរៀងការ៉េហើយរៀងគេកូនចារៀងត្រីកោនអញ្ចឹងកូន
ធ្វើរៀងត្រីកោណជុំចាតោះអញ្ចឹងកូនស្គាល់រៀងនេះហើយមែនអត់អញ្ចឹងអ្នកគ្រូសូមប្រាប់ម្ដងទៀតឲ្យតែរៀងណាដែលកូនឃើញបែបនេះគេហៅវាថារៀងរងរងវងចារៀងបែបនេះគេហៅថារៀងរងរងវងនេះរៀងនេះកូនស្គាល់ហើយមានអត់ថារៀងការ៉េអញ្ចឹងរៀងការ៉េកូនមើលជ្រុងវាទាំងនេះគឺវាស្មើគ្នាមានន័យជ្រុងវាស្មើគ្នាគេហៅវាថារៀងការ៉េហើយជ្រុងការ៉េវាមាន4អញ្ចឹង4នេះវាស្មើគ្នាចាអញ្ចឹងរៀងនេះកូនស្គាល់អត់ចាគឺរៀងត្រៃកោនអញ្ចឹងកូនមើលតបោផ្ទះយើងមានរៀងបែបនេះមានអត់អញ្ចឹងឲ្យតែកូនឃើញរៀងបែបនេះមានជ្រុងស្រួយស្រួយនេះគេហៅវាថារៀងត្រៃកោនចាអញ្ចឹងកូនមើលរៀងនេះចារៀងនេះគេកូនស្គាល់ហើយមានអត់គឺរៀងចតកោនកាយចតកោនកាយរៀងផៅវាគឺមាន4គឺមាន2វែងហើយនឹង2ខ្លីចាអញ្ចឹងឲ្យតែកូនទៅណាក៏ដោយឲ្យតែកូនឃើញរៀង1 2វែងមានរៀង2វែង2ខ្លីនេះគេហៅវាថារៀងចតកោនកែងចាអញ្ចឹងមេរៀនអ្នកគ្រូគឺចាប់តែប៉ុណ្ណេះតែអ្នកគ្រូមានកិច្ចការផ្ទះឲ្យកូនធ្វើទៅផ្ទះវិញកូនយកខ្មៅដៃសៀវភៅឬដីសយកមកគូជារៀងទាំង4នេះឲ្យអ្នកគ្រូផងបានអត់ចាអញ្ចឹងមេរៀនអ្នកគ្រូចាប់តែប៉ុណ្ណេះជួបអ្នកគ្រូនៅសប្តាហ៍ក្រោយទៀតសូមអរគុណសូមជម្រាបលា